នេះបងខ្ញុំអ្នកក្រគេដែរទេខ្ញុំមិនមានអីទេលោកអើយ បាទ មករកស៊ីចិញ្ចឹមពុនកូនណែដល់ពេលមកហ្នឹងគាត់ពាក់ដែរគាត់ធាគាត់ឲ្យថាមកកោះជុកដល់លោកអើយអាហ្នឹងគឺអាឃើញដល់មើ គេ ល ចេញលុយឲ្យទេណា គេចេញលេខឲ្យហ្នឹងដល់ពេលមកបាត់ល្មមទៀតលោកអើយ នេះបាទគាត់ចូលកន្លែងហាងម៉ាសាល្អឯកបាទនៅលើផ្លូវទំនប់កប់ស្រូវនេះបាទដែលនៅទល់មុខនឹងកន្លែងវាយគុនគោល នឹងចូលម្ដងម្នាក់ប៉ុន្តែដល់ពេលមុំមកយើងថាយើងទៅចូលមកផ្ទះទៀតចូលបានចូលទេខ្ញុំដេកលើល្មមនឹងចាំគាត់ដេកចាំប៉ុន្តែអត់អីល្មមដល់ពេលយើងទៅថាមុំមកយើងហៅយើងចូលយើងក៏ចូលផ្លែគេទៅបាត់ដល់ប៉ុន្តែចូលមកយើងហើយបើយើងនេះនិយាយទៅទៅ5 10នាទី 5 10 ត្រឹមតែ5 10នាទីទេ បាទបាទបាទមើលដេកនៅល្មមហ្នឹងអីគាត់ថាមិត្តភក្តិខ្ញុំហៅខ្ញុំចូលមកផ្លែត ផ្លែតនេះស្រាប់តែចេញមកវិញបាត់ បាត់ហ្មងហើយមើលអីអម្ចាស់ម្ចាស់គាត់ថាបាត់បាត់ល្មមបងគាត់និយាយតែប៉ុណ្្នឹងឯង បាទ មើលវាយមើលល្មមមួយទាំងមូលប៉ុណ្ណានេះយកយករបស់យើងទៅបាត់ទៀតវាយមើល ម្ចាស់ហាងម៉ាសាហ្នឹងប្រាប់ថាបាត់លំឲ្យបង បាត់បាត់មកគាត់និយាយតែប៉ុណ្្នឹង ចុះពេលពេលចូលហ្នឹងអត់មានអ្នកមកមើលទេ អត់អត់អត់ អូយ ហើយយកឲ្យពេលខ្ញុំដេកលើល្មមមួយថ្ងៃវាយមើលដេកលើល្មមមួយថ្ងៃហើយហ្នឹងគាត់ថាចូលវាយយើងហើយវាយយើងនេះនិយាយទៅទៅ5 10នាទី 5 10 ត្រឹមតែ5 10នាទីទេ បាទបាទវាយមើល ហើយពេលពេលហ្នឹងខាត់បានម្នាក់ដែរ អ្នកដែរទីកង់នេះវាយមើលគាត់តាំងទុកនឹងទាំងអស់នេះ អូខាត់តាំងដែរ ពេលគាត់បានបានម្នាក់បង អឺចាប់គាត់អត់ជាប់ចាប់ចូលអត់ជាប់យើងចាប់គាត់គាត់រឿយើងគាត់ទៅបាត់ អូ ទៅចូលក្នុងព្រៃទៅបាត់ អូ យើងយើងតាមទៅទៀត អញ្ចឹងមានថាខាត់បានម្នាក់ចាប់ប៉ុន្តែចាប់អត់ជាប់ ចាប់ជាប់បង អពេលចាប់ហ្នឹងលំនៅហ្នឹងអត់អត់នៅបាត់ហើយ គាត់ថានេះគាត់ថាយើងត្រាក់សួរវាអាចយើងទៅ បាក់ពួកអីចឹង បាក់ពួកហ្នឹងហ្នឹងហ្នឹងឯង អូ ប៉ុន្តែមានខ្លួនដោយសារតែមានខ្លួនហ្នឹងបាទបានជារើប្រាស់ពីបង ហ្នឹង ទៅ ហ្នឹងអាចមានខ្លួនបាយមានខ្លួនហើយព្រោះយើងមានទាំងមើលទាំងអីប៉លទាំងអីបាយមើលគេទឹករបស់ អានេះមានរត់ចោលកង់ហ្នឹងទៅ គាត់ចោលកង់ហ្នឹងបាយសុខចិត្តចោលកង់ហ្នឹងទៅហ្នឹងហើយ រត់ចោលកង់ហ្នឹងទៅ ហ្នឹងហ្នឹងហ្នឹងហើយ អឺបាទបងចូលផេកតុងម៉ោងប៉ុន្មានបង អេបាយម៉ោង2 2ជាងនេះ 2ជាង 2ជាងបាយ2ជាងមកផ្លែតហ្នឹងគាត់ថាពូម៉ាខ្ញុំចូលយូរដែរគាត់ណាខ្ញុំចូលតែខ្ញុំដេកល្មមយូរហើយ ពេលនេះចូលចូលម្ដងម្នាក់ពេលហ្នឹង អឺនឹងចូលម្ដងម្នាក់ប៉ុន្តែដល់ពេលពូម៉ាខ្ញុំថាខ្ញុំចូលមកផ្លែតទៀតចូលបានចូលទេខ្ញុំដេកល្មមនឹងចាំគាត់ ចាំ ដេកចាំប៉ុន្តែអត់អីល្មមដល់ពេលយើងទៅថាពូម៉ាយើងហៅយើងចូលគាត់ចូលផ្លែតគេទៅបាត់ដល់ អូ ហើយគាត់ថាម្ចាស់គាត់ថាគាត់ថាគាត់មកថាគាត់ថាបាត់ល្មមហើយ មើលមកអ្នកអ្នកភាសាហ្នឹងគេថាបាត់លំហើយ ហើយបាទគាត់ដូចអត់ភ្ញាក់ភ្ញាក់ផ្អើលអីចឹងដូចគាត់អញ្ចឹងខ្ញុំអត់ទៅយើងថាយើងអត់ចូលប្រកាន់គាត់ទេយើងគាត់ថាគាត់គាត់ថាគាត់បាត់ល្មមហើយយើងអាតែយើងយើងមកចូលហ្នឹងក៏យើងការវាថាចង់និយាយថាហើយយើងគាត់ថាការពារទាំងទ្រព្យសម្បត្តិរបស់យើងយើងចូលចូលឲ្យលុយគាត់ណា អូបាទបាទបាទ នឹងមិនមែនអត់ឲ្យលុយណាយើងឲ្យលុយគាត់ បាទ ដល់ពេលយើងគាត់ទ្រព្យសម្បត្តិយើងនៅខាងក្រៅគាត់ការពាររបស់យើងហ្នឹងគឺមិនហ្នឹង អូនឹងបាទបាទ អាអាពេលដែលគាត់ប្រាប់បងឯងហ្នឹងបងឯងកំពុងតែនៅកំពុងតែម៉ាសាឬមួយក៏បាយចេញហើយ អឺម៉ាសអឺយីទៅពងម៉ាសាពងជុកឲ្យជុកហើយចេញហើយគាត់ថាគាត់ដើរចេញមកគាត់ថាបាត់ល្មមហើយបាត់ល្មមយើងដើរចេញពីក្រោយគាត់បាត់ល្មមយើងទៅរហូតណាបងទៅឆោឡើងមិនហើយគាត់និយាយភាសាថាធម្មតាហ្នឹង នារីម៉ាសាហ្នឹងដែលគាត់ចេញមកប្រាប់ថាប្រាប់បងឯងថាបាត់លំហើយ ហ្នឹងហើយហ្នឹងហើយ អូ ដូចគាត់អត់មានភ្ញាក់ផ្អើលមួយយើងថាបាត់ល្មមយើងទៅជួយជ្រាអត់ អត់ជួយរជួយអី ហ្នឹងហ្នឹងហើយថានេះគាត់ថាយើងមានមន្ទិលមួយថាអាចជាបាក់ពូឬក៏រំមួយចឹងអញ្ចឹងចង់អញ្ចឹងណាគាត់ថាយើងអត់បានជិះចោលលើគាត់ទេយើងគាត់ថានេះជាការកំណត់របស់ខ្ញុំមកគិតតែវាហ្នឹងបងខ្ញុំខ្ចីបងមេឃមកដែរទេខ្ញុំនៅធ្វើការនៅបៃផ្លូវបង អូបែប ខ្ញុំខ្ញុំខ្ញុំចេញមកចេញមកគេឲ្យខ្ញុំទៅដឹកនៅទៅដឹកអីវ៉ាន់នៅនៅលវាអែមហ្មងប៉ុន្តែខ្ញុំមកជួបមិត្តភក្តិខ្ញុំមក អូ តិចទៅ លហ្នឹងគេឲ្យដឹកអីវ៉ាន់នៅលវីអែម បាទបាទគេឲ្យខ្ញុំទៅដឹក មកជួបមិត្តភក្តិ មកជួបមិត្តភក្តិទៅហើយមកជួបដៃហ្នឹងថាចាំទៅធ្វើចាំទៅណាវាយមើលដល់ពេលមកបាត់លំអអញ្ចឹងវាយមើលនេះមានតែហើយខ្ញុំក៏មានអត់មានលុយមានកាក់ណាបងអើយមកធ្វើការអំណងមួយគេហ្នឹង បាទ អត់ទៅពធទេខ្ញុំនិយាយមែនខ្ញុំអត់ដល់ពេលអញ្ចឹងខ្ញុំដឹងគិតថាម៉េចដល់ពេលបាត់មកវាដឹងថាគិតថាម៉េចអត់អត់យល់ថា ល្មមហ្នឹងប្រភេទល្មមដឹកអី ដឹក គេ អវ៉ាន់ហ្នឹងបងដឹកល្មមដឹក តូ អវ៉ាន់ ម៉ាក់អីដែរម៉ូតូ អឺអាសេរុ អូស៊ីរូ សេរុពណ៌ខ្មៅ បាទ ល្មមក៏ពណ៌ខ្មៅដែរល្មមបាញ់ពណ៌ខ្មៅដែរ បាទបាទបាទ ចុះពេលដែលបងចូលទៅមិត្តភក្តិបងចេញមកវិញនៅពេលហ្នឹង អត់ចូលទាំងអស់គ្នាហើយមើលវាវាចូលយូរដែរហើយប៉ុន្តែខ្ញុំនិយាយថាវាចូលវាមកវាបកដៃហើយខ្ញុំចូលទៅចូលភាសាទៀត អូ ចូលទៀតយើងយើងចូលរយៈពេលខ្លីហើយគាត់ចូលយូរប៉ុន្តែយើងចូលរយៈពេលខ្លីហើយអាចចាំ10នាទីអញ្ចឹងណា បាទ ហើយមកវិញគាត់ថាវាលឿនពេកវាលឿនសម្រាប់សម្រាប់ខ្ញុំវាលឿនសម្រាប់ខ្ញុំអញ្ចឹងវាយើងចូល1ម៉ោង2ម៉ោងអត់អីទេ បាទ វាបាត់វាមានបញ្ហានេះវាលឿនសម្រាប់ខ្ញុំ 5 10នាទី អត់ដល់5 10នាទីមិនដឹងខ្ញុំគាត់ថាជុក ចុះ ពេលដែលបងចូលហ្នឹងគឺមានមនុស្សពីរនាក់នេះអឺមកមកនៅ អត់អត់តឃើញមនុស្សតឃើញតឃើញមនុស្សទេលំអចប់ឡនហើយគាត់និយាយទៅគាត់គេមុនយើងគាត់ថាប្រាប់ថាម៉ូតូលំបាត់បាត់ហើយ នារីអ្នកម៉ាសាឲ្យបងហ្នឹងអឺអ្នកប្រាប់មកឬមួយក៏ អឺគាត់តែប្រាប់យើងថាលំបាត់ហើយបង គាត់ចេញមុនមកឯងបន្តិច បាទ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 គាត់ចេញមកមុនយើង ចេញមកមុនបងប្រហែលជាប៉ុន្មានទី អើយចេញមកមុនយើងបាទយើងបន្ទីហ្នឹងគាត់គាត់ចេញមកខ្ញុំចេញតាមក្រោយដែរគាត់ថាបាត់លំឲ្យបងស្ងួតអាវាថាបាត់លំឲ្យបងគឺប៉ុណ្្នឹងហ្មង បានន័យថាខុសត្រូវគ្នាតែមួយនាទីគាត់តែគាត់ដឹងហើយគាត់ប្រាប់បង ហ្នឹងហើយគាត់មកប្រាប់ខ្ញុំខ្ញុំតាមក្រោយគាត់ដែរខ្ញុំខ្ញុំខ្ញុំកោះឲ្យខ្ញុំចេញព្រោះខ្ញុំមានស្វាខ្ញុំខ្ញុំចេញតាមក្រោយគាត់មកព្រោះព្រោះបាក់ខ្ញុំអ្នកភេលុយអាព្រោះបាក់ខ្ញុំអ្នកភេលុយ បាទ អូ អញ្ចឹងព្រោះបាក់ខ្ញុំភេលុយហើយខ្ញុំក៏ចេញតាមក្រោយគាត់ថាបាត់ហ្មងហើយគាត់និយាយតែប៉ុណ្្នឹងឯងហើយកម្មភាពគាត់ធ្វើអីអត់មានអញ្ចឹងមានតែមានន័យថាការងារហ្នឹងចង់និយាយថាចេះ ដូចដឹងមុនមែន ដូចដឹងមុនគាត់ថាទីចង់និយាយថាគាត់បាននេះគាត់ទីអត់មានខ្វាយខ្វល់ពីកន្លែងអឺភ្ញៀវគាត់ឯងភ្ញៀវឯងចូលមកឯងរវល់ឯងបាត់បោះចោលម៉ូតូគេរបស់គេគេអត់មានប្រើយើងមកមកជួបមិត្តភក្តិយើងគេប្រើយើងទៅគោលការណ៍យើងផ្សេងនោះ បាទ គេមិនប្រើយើងមកជួបមិត្តភក្តិយើងណាយើងនេះយើងគេថាគេថាមកជួបមិត្តភក្តិទៅវាមិនអីអត់អីទេ បាទ ដល់ពេលមកអញ្ចឹងឯងបាត់យើងខ្ញុំអឺដល់គិតថាម៉េចអើយដល់ពេល ចុះអឺឲ្យតកែឲ្យបងទៅយកអីវ៉ាន់ចុះដល់ពេលឥឡូវអត់ល្មមខ្ញុំបានអីយកអីវ៉ាន់ ហ្នឹងហើយចឹងគាត់ថាហ្នឹងដល់ពេលស្អែកហ្នឹងនិយាយប្រាប់គាត់ថាមិនអីនិយាយថាគាត់បាត់លំមកហ្នឹងប្រាប់ថាមានតែប្រាប់បាត់លំមកហ្នឹងបើសិនយើងអូមិនឃើញវាលុយលុយសងគេហ្នឹងអើខ្ញុំអឺអាកំសត់ផងអីផងដល់លើមកអាជប់ទុកយកលោកអើយ អាត្រូវសងគេមកជុំអាងុំត្រូវខកទៅដឹកអីវ៉ាន់ឲ្យគេទៀត ហ្នឹងហ្នឹងដល់គេវាងគេទៀតគេមិនប្រើយើងគេមិនប្រើយើងមកមកមកដាក់លេងណានេះអាវាយើងយករបស់គេមកដាក់លេងហ្នឹងចឹងអីចឹង បាទ ដល់ពេលគេមិនបានប្រើយើងមកហ្នឹងគេប្រើយើងគេហ្នឹងមូលហេតុគឺសងរបស់គេមួយទៅមួយហ្មងគេអត់និយាយច្រើនគេតកាគេអត់និយាយច្រើនគេថាដឹងថារបស់គេមួយទៅមួយអីអើយខ្ញុំដល់ពេលយើងខ្ញុំដឹងនិយាយប្រាប់គាត់ថាអត់ទេយើងនិយាយថាខ្លួនឯងអាគេប្រើយើងទៅនោះសោះមិនក៏មកណា បាទបាទបងបាទ បាទបាទ បាទ អើខ្ញុំដល់ពេលខ្ញុំអស់អាចិត្តខ្លួនឯងនឹងគិតថាម៉េច បាទឥឡូវសង្ឃឹមថាសមត្ថកិច្ចនឹងជួយស្រាវជ្រាវបាទរលំមកមកបងប្រុសបាទយកឲ្យគាត់វិញផង បងថាកិច្ចបានគាត់ជួយរោជួយឲ្យបានឃើញនេះបងខ្ញុំអ្នកក្រគេដែរទេខ្ញុំមិនមានអីទេលោកអើយ បាទ មករកស៊ីចិញ្ចឹមពុនកូនណែដល់ពេលមកហ្នឹងគាត់ពាក់ដែរគាត់ភាគាត់ឲ្យថាមកកោះជុកដល់លោកអើយអាហ្នឹងគឺអាឃើញដល់មើ គេ ល ចេញលុយឲ្យទេណា គេចេញលេខឲ្យហ្នឹងដល់ពេលមកបាត់ល្មមទៀតលោកអើយ បាទបាទឥឡូវខ្ញុំមកគេជួយ បាទសង្ឃឹមថាសមត្ថកិច្ចបាទ អរគុណច្រើនបងអើយ អ่าប៉ុស្តិ៍សំរោងក្រោមបាទអឺខណ្ឌពោធិ៍សែនជ័យ បងអើយខ្ញុំមកនេះ បាទអឺនឹងជួយស្រាវជ្រាវបាទរករមាក់បាទឲ្យបងប្រុសវិញផងព្រោះឯលមាក់នេះមិនមែនលមាក់របស់គាត់ទេគឺជាលមាក់របស់ថៅកែទេ បាទទៅហាងម៉ាសាបាទល្អឯក ហើយអឺនេះបាទគាត់ចូលកន្លែងហាងម៉ាសាអឺល្អឯកបាទនៅលើផ្លូវទំនប់កប់ស្រូវនេះបាទដែលអឺនៅទល់មុខនឹងកន្លែងវីគុនគោល